ីដែលខ្ញុំអាចជួយបងប្អូនបានគឺជាយោបល់ហើយយោបល់នេះខ្ញុំចាត់ទុកថាជាចំណេះដឹងបំពេញបន្ថែមនៅអ្វីដែលបងប្អូនខ្វះខាតចង់ថាខ្លាចខ្លួនទៅជាមីឃុំពិតមែនគឺត្រូវតែធ្វើតាមអ្វីដែលខ្ញុំបានជួយជាយោបល់ហើយយោបល់នឹងខ្ញុំគិតថាជួយដល់បងប្អូនណាឲ្យតែបងប្អូនអនុវត្តអញ្ចឹងថ្ងៃនេះយើងបន្តពីការងារនឹងបន្តទៀតដោយខ្ញុំជំរាបចឹងថាកូនយើងចៅយើងសត្វចេះគ្រប់គ្នាមិនសូវមានអ្នកអត់ចេះទេបើកូនយើងចៅយើងអត់ចេះហៅកូនចៅអ្នកផ្សេងណាឲ្យជួយយើងយ៉ាងម៉េចឲ្យយើងចេះបានណាពីព្រោះអានឹងសំខាន់ណាយើងបញ្ជូនព័ត៌មានទៅវិញទៅមកយើងមានការអីជូនកាលបើសិនថាមានការចាំបាច់ណាមួយយកប្រឡប់អីចឹងយើងស្រែកហៅគ្នាអត់ឃើញយើងអាចបញ្ជូនសារក៏អាចតាក់ទងគ្នាបានដែរវាសំខាន់អញ្ចឹងអាការតំណាក់តំណងហ្នឹងយើងទាមទារសិទ្ធចង់បានស្មើប្រដោះប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ទៅកន្លែងណានៅក្នុងប្រទេសខ្មែរហ្នឹងគេមើលថាបើសិនយើងជាថ្នាក់ដឹកនាំជាពិសេសស្ត្រីគួរតែពេលចេញពីកន្លែងប្រជុំឬកន្លែងសិក្ខាសាលាឬកន្លែងណាក៏ដោយសូមបងអើយបន្តទុកអនុស្សាវរីយ៍អាក្រក់ទៅកន្លែងណាក៏ដោយក៏យើងត្រូវតែទុកឲ្យគេអ្នកជុំមកក្រោយថាអូមើលណាស្ត្រីគេអាចគេមែនហើយមួយទៀតខ្ញុំចង់ឲ្យបងប្អូនទាំងអស់ផ្លាស់ដូរអាយុបានផ្លាស់ផ្លាស់មិនទាំងស្រុងក៏គួរតែផ្លាស់ដូរដែរចឹងខ្ញុំចង់ឲ្យកិត្តិយសស្ត្រីហ្នឹងមានសពគ្រប់ទីកន្លែងទាំងរបៀបរបបទាំងវិន័យទាំងរកពីមារយាទគ្រូល្អស្ត្រីល្អមុខមាត់ល្អកិត្តិយសចឹងសូមតែប៉ុណ្ណឹងខ្ញុំនឹងជូនកម្មការថ្ងៃនេះសម្រាប់ស្ត្រីឆ្នើមម្នាក់ជូន150អញ្ចឹង150នេះគឺមួយចំណែកបានពីចំណែកផ្សេងនៅខាងអាមេរិកហើយមានលោកស្រីបាទចាំពីគុំខាងបារាំងអញ្ចឹងតាមការថ្ងៃនេះយើងរួមគ្នាព្រោះអ្វីដែលយើងជួយចុះដើមនេះគឺសម្រាប់បងប្អូនយកទៅធ្វើសកម្មភាពក្នុងការងារគណៈបកដែលទៅជំរុញប្រជាពលរដ្ឋឲ្យមកចុះឈ្មោះនៅទៅធ្វើអត្តសញ្ញាណប័ណ្ណអ្នកខ្លះមិនទាន់បានធ្វើអត្តសញ្ញាណប័ណ្ណតែពីបានគេធ្វើរហូតប៉ុន្តែពេលវេលានេះអ្វីដែលសំខាន់គឺចុះឈ្មោះបោះឆ្នោតជូនពរខ្លាចខ្លួនតែជាមេឃុំចា៎ចា៎មេឃុំ